បាទខ្ញុំមកថ្ងៃនេះមានប្រម៉ូសិនយៈក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិយើងនេះខ្ញុំបានផ្ដល់ជូនតម្លៃ iPhone X ដែលមិនធ្លាប់មាននៅលើទីផ្សារផ្ដល់ជូនឲ្យបងប្អូនត្រឹមតែ360ដុល្លារនិង380ដុល្លារទេដែលជាផលិតផលសំណុំស៊ីនការ៉េត A ពីស្រុកគេតែម្ដងមិនមានការប្រាស្រ័យនៅស្រុកខ្មែរទេហើយម៉ូដែលនេះមាន360ដុល្លារធម្មតាគ្រាន់តែបាទស្ទើរតិចតិចដែលមើលទៅសំណុំ 100% មិនមានការជួសជុលមិនមានការបរើបនិងសម្រាប់បងប្អូនដែលចង់បានផលិតផលមកពីកំណើតតែម្ដងបាទបានន័យថាផលិតផល VIP ដែលជាផលិតផល Second Hand ក្បាលគីបលក់ជូនឲ្យបងប្អូនត្រឹមតែ380ដុល្លារទេ380ដុល្លារមានឆ្នាំងមានកាសមានស្គីនមានសូមបាទនឹងថែមជូនបាទទឹកលាងដៃមួយទៀតបាទបានន័យថាទឹកអាកុលលាងដៃជែលបាទ500មីលីលីត្រហើយតម្លៃនេះផ្ដល់ជូនសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តលក់ជូនត្រឹមតែ360 380ដុល្លារទេកុំអោយខ្ញុំចេះតែនិយាយបងប្អូនអាចទស្សនាមើលបានបាទគឺអេក្រង់ original តែម្ដងអេក្រង់ស្គ្រីនមិនមែនជាអេក្រង់យ៉ាស្កេនមុខដើរធម្មតាកាមេរ៉ាមុខកាមេរ៉ាក្រោយច្បាស់ទាំងពីរតែម្ដងសំខាន់បំផុតគឺថ្មកាន់និងអ៊ីនធឺណិត 4G LTE សម្រាប់បងប្អូនដែលត្រូវការម៉ាស៊ីនប្រើមិនធ្លាប់ក្រៅការប្រើប្រាស់ល្អមែនទែនលួចជូនត្រឹមតែ360និង380ដុល្លារទេសម្រាប់ Top Fan ទាំងអស់កុំភ្លេចជួយ Share នៅវីដេអូនេះឲ្យបាន10ទៅ20ម៉ោងដើម្បីទទួលបានវីដេអូថ្មីហើយតម្លៃនេះលួចជូនត្រឹមតែ360 380ដុល្លារសម្រាប់អតិជនហាងម៉ៃទិញបានបងជាពិសេសគឺតម្លៃនេះមិនធ្លាប់មានទេហើយសង្ឃឹមថាបងប្អូននឹងជួយចែកចំណេញនិងជួយ Share ផងសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយ